ដារ៉ាសម្ដែងឈ្មោះអេតវីនដែលប្រើអំពើហឹង្សាទៅលើនារីឈ្មោះសុតបញ្ចការដារ៉ាឈ្មោះអេតវីនត្រូវបានសមត្ថកិច្ចចាប់ខ្លួនបញ្ជូនទៅកាន់តុលាការនាព្រឹកនេះដារ៉ាឈ្មោះអេតវីនត្រូវបានសមត្ថកិច្ចចាប់ខ្លួនបញ្ជូនទៅកាន់តុលាការក្រុងភ្នំពេញនាព្រឹកថ្ងៃទី 22 ខែមិថុនាឆ្នាំ 2021បន្ទាប់ពីបានប្រើអំពើហឹង្សាទៅលើនារីឈ្មោះសុតបញ្ចការសូមបញ្ជាក់ថានាពេលថ្មីៗនេះនារីឈ្មោះសុតបញ្ចការជ